ចាជំរាបសួរបងប្អូនទាំងអស់គ្នាសម្រាប់វីដេអូនេះដែរនឹងខ្ញុំចង់បង្ហាញអំពីប្រភេទអំពូលត្បាញដែលមាន brand SKP LED line ផងដែរចាសម្រាប់អំពូលផ្ទាល់គឺជាផលិតផលប្រទេសថៃគឺមាន3ទំហំសម្រាប់ឲ្យបងប្អូនជ្រើសរើសមានទំហំខ្នាត20វ៉ាត់30វ៉ាត់ជាមួយនឹង40វ៉ាត់ផងដែរអញ្ចឹងនេះខ្ញុំសូមបង្ហាញអំពីប្រភេទសាច់អំពូលផ្ទាល់ឲ្យបងប្អូនបានមើលនៅក្នុងវីដេអូនេះជាក់ស្ដែងផងដែរចាអញ្ចឹងនេះខ្ញុំសូមដកយកទំហំ30វ៉ាត់ឲ្យបងប្អូនទស្សនាមើលចាបងប្អូនទាំងអស់គ្នានេះសម្រាប់រូបរាងអំពូលផ្ទាល់ងាយស្រួលនៅក្នុងការតបជាប់ជាមួយនឹងចរន្តភ្លើងផងដែរចាបងប្អូនទាំងអស់គ្នាសម្រាប់អំពូល brand SKP LED Live ផ្ទាល់នេះដែរគឺជាផលិតផលរបស់ប្រទេសថៃសុទ្ធ 100% ដែលយើងមានការធានាជូន2ឆ្នាំទៅលើផលិតផលផ្ទាល់ផងដែរយើងមានគុណសម្បត្តិដូចជាយើងអាចការពារភ្នែកបាននៅពេលដែលបងប្អូនសម្លឹងទៅមើលអំពូលចំយើងអាចការពាររន្ទះបានជាមួយនឹងការប្រើប្រាស់បានរយៈពេល 30,000 ម៉ោងដែលជាប្រភេទ LED chip របស់ប្រទេសកូរ៉េផងដែរចាមួយវិញទៀតគឺជាប្រភេទសំចៃភ្លើងខ្ពស់ផងដែរនៅល្អនៅក្នុងការប្រើប្រាស់នៅក្នុងគេហដ្ឋានឬមួយក៏ទីកន្លែងរបស់លោកអ្នកចាបងប្អូនទាំងអស់គ្នាបើសិនជាបងប្អូនមានតម្រូវការចង់សាកសួរព័ត៌មានឬក៏ចង់យកទៅចែកចាយបន្តបងប្អូនអាចទំនាក់ទំនងមកលេខទូរស័ព្ទទាំងពីរខ្សែដែលមាននៅក្នុងវីដេអូនេះបានចាសូមអរគុណ